ខនមហិទ្ធិឫទ្ធិដាច់ត្រូវយកកូនរបស់ព្រំសំណាងលោកគ្រូឃើញថាថ្ងៃអាទិត្យកន្លងទៅគាត់ប្រកួតយ៉ាងម៉េចដែរលោកគ្រូអឺគាត់ខ្សោយកម្លាំងមកបាច់តែគាត់សុខភាពគាត់អត់ដំណើរផលតាមតាមក្មេងមកណាអូបាទគ្រូ7 8នេះគាត់ខូចស្មារតីបាទសូមបែរខ្ញុំមកលើលេងដាក់ស៊ីបយព្រំណាបាទយាយកាប់ទៅខ្ញុំដល់ខ្ញុំសួរលោកគ្រូខនមហិទ្ធិឫទ្ធិដាច់ត្រូវយកកូនរបស់ព្រំសំណាងលោកគ្រូឃើញថាថ្ងៃអាទិត្យកន្លងទៅគាត់ប្រកួតយ៉ាងម៉េចដែរលោកគ្រូអឺគាត់ខ្សោយកម្លាំងខ្សោយកម្លាំងបាទពួកគាត់ទុំមកត្រឡប់មកវិញអញ្ចឹងបាទបាទតែល្អជាងបាទអូអូជាងបាទលោកគ្រូខ្ញុំសួរថាថាមិត្តរិទ្ធតម្រងវាយដូចឪអត់ឬក៏មិនឪសុតបងអើយតែគ្រូថាល្អជាងបាទល្អជាងតែគាត់ថាទី1គាត់ក្មេងបាទទី2គាត់បទពិសោធន៍នៃការប្រកួតប្រកបតិចបាទបាទបន្តិចទៀតគាត់ពង្រឹងហើយគាត់ដាក់ចិត្តថាកុំទៅទៀតបាទបាទបាទអញ្ចឹងគាត់ឡើងហើយខ្ញុំថាគ្រូខ្ញុំថាល្អមែនខ្ញុំថាល្អជាងមែនស្ទើរចិត្តបន្តិចបាទក្មេងនេះថាអត់មានតែកម្លាំងតែបើក្បាច់គុណលើឲ្យហើយបាទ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 អត់ខ្ញុំមកឃើញគាត់គោះហើយគាត់ឆក់តែបើថាគោះគាត់គឺឆក់ធ្ងន់ជាងឪបាទគាត់ចេះចាក់មុខគាត់ទីអីហើយគោះចាំអនាគតបាទបងមិនដែរបងកូនខនផាត់ត្រឹមតែត្រូវជាកូនបងនេះបងឃើញថាតម្រងគាត់ប្លែកដូចលោកគ្រូល្អដូចលោកគ្រូមានភាសាអត់គាត់ល្អក្បាច់តែគាត់សុខភាពគាត់អត់ដំណើរផលតាមវិញតាមក្មេងមកណាអូហើយគាត់អត់ប្រសើរញ៉ាំបាយដល់ពេលសេចក្ដីហើយជាពិសេសគឺបញ្ជូរហើយចឹងដល់ពេលនៅចិត្តខ្ញុំបខំខ្ញុំតោះខ្ញុំសារប្រាប់គាត់មកគាត់ហូបគាត់អត់ជួយចិត្តហូបបាយបាទមិនចឹងទៅជួយចិត្តហូបមកជួជាងបាយហ្នឹងហើយដល់ពេលលើថាកម្លោយហូបពេញបាទមួយនឹកពេញមួយកន្លងខាងគួយតែមិនជឿអូចុះបងអាមួយទៀតអាប៉ៅអាប្អូនហ៎មួយទៀតនោះចង់ខ្ពស់ខ្ញុំបាទរកបែបតែ2ឆ្នាំទៅ1ម៉ែត្រ9ហ៎ហើយបងមានកូនប្រហែលអ្នកទៀតត្រូវឡើងបដាលហ៎អឺមានតែ2នាក់នៅមាន2នាក់ទៀតទេអូទៀតនឹងកំពុងតែបុកខាត់ព្រោះអីគាត់ឆ្អឹងគាត់លឿនអញ្ចឹងអត់ទាន់ដល់ដល់ខ្លាំងបាទបាទតែឆ្អឹងលូតលឿនវារៀងជារៀងរៀងរៀងបាទបាទខ្ញុំឃើញគាត់ប្រគួតថ្ងៃអាទិត្យថ្ងៃសៅរ៍កន្លងទៅស្ទើរកម្លាំងតិចមែនបងគាត់ថាកុំស្ទើរកម្លាំងអូយល្អណាស់តែខ្ញុំបើយ៉ាងនេះឲ្យគាត់រៀនកាត់សក់រៀនកាត់សក់វិញកាត់សក់ឲ្យដល់ពេលអញ្ចឹងមើលទៅគាត់អត់ចង់ទីណៃលុយគាត់តែខាត់កាត់សក់អស់ចូល10,000 dollar បាទបាទហើយដល់ពេលគាត់ថាគាត់អត់ឆ្លាញ់បាទបាទហើយយើងណាត់យើងក៏ចង់ឲ្យកូនមានដើមឡូនយើងណាបាទបងតែដល់ពេលគាត់នៅតែឆ្លាញ់យើងមានតែយកគាត់មកវិញបាទបងបាទអរគុណច្រើនបងខ្ញុំវាខ្លួនឯងឆ្លងកាត់ស្អែកយើងណាបាទហើយណាមួយចង់ឲ្យកូនមានសុខភាពបាត់តោអត់ស្រួលដូចយើងហ្នឹងចង់ឲ្យគាត់ចាប់បាសជីវិតណាដែលស្រួលបាទតែគាត់អត់គាត់នៅតែចង់បដាល់